សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាពិសេសគឺបងប្អូនដែលចូលចិត្តស្រឡាញ់និងចង់តែក្រុមណាអូខេវិលត្រឡប់ជួបគ្នានៅភាគបន្តទៀតបងប្អូនបាទខ្ញុំចង់បង្ហាញបងប្អូនជាមួយនឹងកូនត្រីក្រុមសបុកដែលយើងប្រកាសថ្ងៃមុនតិចគឺយើងប្រកាស3សបុកប៉ុន្តែបានតែ2សបុកទេបងប្អូនបាទបានតែ2សបុកទេអញ្ចឹងសបុកមួយទៀតខ្ញុំដូរមេប៉ុន្តែនៅតែអត់បានដោយសារតែប្រហែលជាឈ្មោះវាបញ្ហាឈ្មោះអញ្ចឹងណាឈ្មោះខ្លះវាអាចនឹងវាអត់តន់ដល់វ័យដែលវាត្រូវប្រកាសអីចឹងណាអូខេឥឡូវយើងមើលសបុកនេះបងប្អូនបាទជាមួយនឹងឈ្មោះពណ៌ខៀវលេងមាសហ្នឹងនេះកូនច្រើនមែនតើបងប្អូនខ្ញុំអត់ដឹងថាប្រមាណក្បាលទេប៉ុន្តែបើសិនយើងប៉ាន់ស្មានទៅវាអាច200ជាងទេបាទ200ជាងទៅ300អីទេវាមិនច្រើនណាស់ណាទេបាទគូសំបាទអូខេនេះសបុកដែលខ្ញុំបង្ហាញថាបងប្អូនអត់ទាន់បានពងនេះខ្ញុំដូរមេថ្មីក៏នៅតែបានពងអញ្ចឹងវាអាចនឹងបញ្ហាឈ្មោះប៉ុន្តែយើងអត់ទាន់ដកចេញទេអូខេហើយសបុកនេះវិញឈ្មោះពណ៌មាសបាទតែកន្ទុយធំពណ៌មាសហ្នឹងកូនវាក៏ច្រើនដែរបងប្អូនខ្មៅខ្មៅទូទូហ្នឹងសិតតែកូនណាបាទមិនមែនចៃទឹកទេបងប្អូនសិតតែកូនវាលបាក់ខ្ទង់200ជាងដែរបាទតែចាំមើលយើងមើលជាក់ស្ដែងថាកូនហ្នឹងអាចនៅបានប្រមាណបាទខ្ញុំនឹងព្យាយាមថែឲ្យនៅច្រើនអូខេហើយសម្រាប់បងប្អូនដែលចង់ចេះប្រកាសថៃក្រមអីមានចំណល់ចង់ខមមិនសាក់សួរអីអាចសាក់សួរបានណាបងប្អូនខ្ញុំចែកលេខជាមួយនឹងការប្រកាសថៃក្រមបាទហើយសម្រាប់អ្នកអត់ទាន់ចុច Subscribe ទេបងប្អូនជួយចុច Subscribe ម្នាក់ផងមួយផងឬក៏ចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតណាបងប្អូនណាបាទហើយសម្រាប់បងប្អូនចង់ទិញត្រីបាទក៏មានដែរជាមួយនឹងប្រភេទថៃសៀមបាទជាមួយនឹងប្រភេទថៃកតុយធំធំបាទឬក៏បងប្អូនខ្លះគាត់ហៅតាយអីចឹងទៅអានេះខ្ញុំអត់ទាន់មកដូរទឹកនេះបាទប្រហែលថ្ងៃ3 4ថ្ងៃរវល់ការងារពេកអូខេអញ្ចឹងសម្រាប់បងប្អូនដែលចង់ទិញគឺមានណាបងប្អូនណាអាចតាក់ទងបានអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបងប្អូនបាទជម្រាបលា